លោកពូទីនដាក់អ្នកសេដ្ឋកិច្ចស៊ីវិលគ្រប់គ្រងវិស័យការពារជាតិក្រោយដករដ្ឋមន្ត្រីចាស់ចោលមេដឹកនាំឥណ្ឌូនេស៊ីថ្មីលើកឡើងថាទំនាក់ទំនងការទូតការចរចានិងវិធីសាស្ត្ររបស់អាស៊ីជួយលុបបំបាត់ភាពតានតឹងជប៉ុននឹងផ្ដល់ផែនទីហានិភ័យទឹកជំនន់សម្រាប់កម្ពុជាវៀតណាមឥណ្ឌូនេស៊ីនិងប្រទេសថៃនាយករដ្ឋមន្ត្រីថៃប្រកាសរឹតបន្តឹងការគ្រប់គ្រងព្រំដែនបន្ថែមទៀតចំពេលចំនួនមីយ៉ាន់ម៉ាបន្តស្ថិតក្នុងភាពតានតឹងនាយករដ្ឋមន្ត្រីសង្ហបុរីបង្ហាញក្តីបារម្ភជុំវិញការឆោបបោកតាមអ៊ីនធឺណិតខណៈលោកក៏ធ្លាប់ជាជនរងគ្រោះម្នាក់ដែរអញ្ញាតលំអនកាយគ្រប់នឹងជម្រាបសួរទស្សនិកជនជាទីគ្រប់នឹងជាទីមេត្រីស្វាគមន៍លោកនាងមកកាន់កម្មវិធីព្រឹត្តិការណ៍ពិភពលោកជុំនេះកម្មវិធីរបស់យើងធ្វើការផ្សាយផ្ទាល់ចាប់ពីថ្ងៃច័ន្ទរហូតទៅដល់ថ្ងៃសុក្រគឺចាប់ពីវេលាម៉ោង8យប់តទៅសម្រាប់នៅក្នុងរាត្រីនេះផងដែរគឺមានវត្តមាននាងខ្ញុំសុកនៅគឺជាអ្នកសម្របសម្រួលកម្មវិធីក៏ដូចជាផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់ទៅកាន់អស់លោកអ្នកផងដែរយ៉ាងណាមិញប្រិមត្តទស្សនិកជនកុំឲ្យខាតពេលវេលាយូរនាងខ្ញុំសូមធ្វើការផ្ដើមនៅមេតិការព័ត៌មានដំបូងដែលព័ត៌មានដំបូងនេះគឺពាក់ព័ន្ធជាមួយនឹងមេដឹកនាំរុស្ស៊ីលោកពូទីនដាក់អ្នកសេដ្ឋកិច្ចស៊ីវិលគ្រប់គ្រងវិស័យការពារជាតិក្រោយដករដ្ឋមន្ត្រីចាស់ចោលលោកពូទីនដាក់អ្នកសេដ្ឋកិច្ចស៊ីវិលគ្រប់គ្រងវិស័យការពារជាតិក្រោយដករដ្ឋមន្ត្រីចាស់ចោលកាលពីថ្ងៃអាទិត្យទី12ខែឧសភាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានជ្រើសរើសអ្នកសេដ្ឋកិច្ចស៊ីវិលម្នាក់ជារដ្ឋមន្ត្រីការពារជាតិថ្មីដ៏គួរឲ្យភ្ញាក់ផ្អើលក្នុងគោលបំណងពង្រឹងរុស្ស៊ីសម្រាប់សង្គ្រាមសេដ្ឋកិច្ចដោយព្យាយាមប្រើប្រាស់ថវិកាការពារជាតិឲ្យកាន់តែប្រសើរឡើងនិងទាញយកការច្នៃប្រឌិតកាន់តែច្រើនដើម្បីឈ្នះនៅអ៊ុយក្រែនជាង2ឆ្នាំនៅក្នុងចំនួនដែលបានធ្វើឲ្យភាគីទាំងពីររងរបួសយ៉ាងធ្ងន់ធ្ងរលោកពូទីនបានស្នើឲ្យលោកអង់ដ្រេបេឡូសូវអតីតឧបនាយករដ្ឋមន្ត្រីអាយុ65ឆ្នាំដែលមានឯកទេសខាងសេដ្ឋកិច្ចជំនួសសម្ព័ន្ធមិត្តយូអង្វែងរបស់លោកគឺលោកសេគីសូហ្គោដែលមានវ័យ68ឆ្នាំជារដ្ឋមន្ត្រីការពារជាតិនោះវិមានក្រឹមឡាំងក៏បានឲ្យដឹងថាលោកពូទីនចង់ឲ្យលោកសូហ្គោដែលទទួលបន្ទុកផ្នែកការពារជាតិតាំងពីឆ្នាំ2012និងជាសម្ព័ន្ធមិត្តដ៏យូរលង់មកធ្វើជាលេខានៃក្រុមប្រឹក្សាសន្តិសុខដ៏មានឥទ្ធិពលរបស់រុស្ស៊ីជំនួសលោកនីកូឡៃប៉ាដូសេវហើយថែមទាំងមានទំនួលខុសត្រូវសម្រាប់អាគារឧស្សាហកម្មយោធាផងដែរចំណែកលោកប៉ាដូសេវនឹងទទួលបាននូវការងារថ្មីដែលមិនទាន់ប្រកាសការផ្លាស់ប្ដូរដែលជាក់លាក់នឹងត្រូវបានអនុម័តដោយសមាជិកសភាគឺសំខាន់បំផុតដែលលោកពូទីនបានធ្វើចំពោះបញ្ជាការយោធាចាប់តាំងពីការបញ្ជូនទាហានអឺរ៉ុបមើលអ្នកទៅកាន់អ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022និងហៅវាថាជាប្រតិបត្តិការយោធាពិសេសអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីពេស្កូវបាននិយាយថាការផ្លាស់ប្ដូរនេះមានន័យដោយសារតែប្រទេសរុស្ស៊ីកំពុងខិតជិតស្ថានភាពដូចសហភាពសូវៀតនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1980នៅពេលដែលយោធានិងអាជ្ញាធរអនុវត្តច្បាប់មានចំនួន 7.4% នៃផលិតផលក្នុងស្រុកសរុបឬហៅកាត់ថា GDP លោកពេស្កូវបន្តថានោះមានន័យថាវាមានសារៈសំខាន់ណាស់ក្នុងការធានាការចំណាយបែបនេះស្របគ្នានឹងត្រូវបានបញ្ចូលទៅក្នុងសេដ្ឋកិច្ចទាំងមូលរបស់ប្រទេសជាមូលហេតុដែលពេលនេះលោកពូទីនចង់បានអ្នកសេដ្ឋកិច្ចស៊ីវិលម្នាក់កាន់ការងារក្រសួងការពារជាតិ
អ្នកនាំពាក្យដដែលបានបន្ថែមទៀតថាអ្នកដែលបើកចំហចំពោះការបង្កើតថ្មីគឺជាអ្នកដែលនឹងទទួលបានជ័យជំនះលើសមរភូមិលោកបេលូសឺជាអតីតរដ្ឋមន្ត្រីសេដ្ឋកិច្ចដែលគេស្គាល់ថាមានភាពស្និទ្ធស្នាលជាមួយនឹងលោកពូទីនបានចែករំលែកទស្សនវិស័យរបស់មេដឹកនាំរុស្ស៊ីក្នុងការកសាងរដ្ឋដ៏រឹងមាំឡើងវិញហើយថែមទាំងបានធ្វើការជាមួយអ្នកបច្ចេកទេសកម្ពុជារបស់បរិសខ្លាំងរុស្ស៊ីដែលចង់បានការច្នៃប្រឌិតកាន់តែច្រើននិងបើកចំហចំពោះគំនិតថ្មីៗលោកដើរតួយ៉ាងសំខាន់ក្នុងការត្រួតពិនិត្យកម្មវិធីយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីការរុះរើជួរមន្ត្រីបានបង្ហាញថាលោកពូទីនកំពុងពង្រឹងសមត្ថភាពទ្វេដងក្នុងការធ្វើសង្គ្រាមនៅអ៊ុយក្រែនហើយចង់ទាញយកសេដ្ឋកិច្ចរបស់រុស្ស៊ីបន្ថែមទៀតសម្រាប់សង្គ្រាមបន្ទាប់ពីលោកខាងលិចបានព្យាយាមជន់ពន្លិចសេដ្ឋកិច្ចរុស្ស៊ីដោយការដាក់ទណ្ឌកម្មរហូតដល់ពេលនេះសេតាវិទូរុស្ស៊ីភាគច្រើនបានធានាស្ថិរភាពនិងកំណើនសេដ្ឋកិច្ចបើទោះបីជាទណ្ឌកម្មដ៏តឹងរឹងបំផុតមិនធ្លាប់មានក៏ដោយចំណាត់ការរបស់លោកពូទីនទោះជាមិនបានរំពឹងទុកក៏រក្សាតុល្យភាពនៅកំពូលនៃប្រព័ន្ធស្មុគស្មាញនៃភាពស្មោះត្រង់ផ្ទាល់ខ្លួនបង្កើតបានជាប្រព័ន្ធនយោបាយបច្ចុប្បន្នលោកស៊ូហ្គោត្រូវបានរិះគន់យ៉ាងខ្លាំងដោយអ្នកសរសេរប្លុកយោធារុស្ស៊ីចំពោះការដកថយជាបន្តបន្ទាប់ដែលយោធារុស្ស៊ីត្រូវបានបង្ខំឲ្យធ្វើនៅក្នុងសមរភូមិឆ្នាំ2022លោកយេហ្គេនីព្រីហ្គូហ្ស៊ីនមេដឹកនាំក្រុមទាហានស៊ីឈ្នួលវ៉ាក់នឺនិងជាអ្នករិះគន់ដ៏ខ្លាំងក្លាបំផុតម្នាក់លើលោកស៊ូហ្គោបានដឹកនាំការបះបោរផ្ដួលរំលំលោកស៊ូហ្គោកាលពីឆ្នាំមុនក្រោយមកលោកព្រីហ្គូហ្ស៊ីនក៏ត្រូវបានសម្លាប់នៅក្នុងការធ្លាក់យន្តហោះការផ្លាស់ប្ដូរនេះទំនងជាត្រូវបានគេមើលឃើញថាជាការប៉ុនប៉ងមួយដោយលោកពូទីនក្នុងការចំណាយលើវិស័យការពារជាតិទៅកាន់ការត្រួតពិនិត្យកាន់តែខ្លាំងដើម្បីធានាថាថវិកាត្រូវបានចំណាយប្រកបដោយប្រសិទ្ធភាពបន្ទាប់ពីសម្ព័ន្ធមិត្តលោកស៊ូហ្គោនិងអនុរដ្ឋមន្ត្រីការពារជាតិលោកទីមួអ៊ីវ៉ានូត្រូវបានចាត់ប្រកាន់ដោយរដ្ឋអាជ្ញាថាបានកាប់កេងលុយជិត11លានដុល្លារប្រិមត្តរដ្ឋសិកជនជាទីគ្រប់នឹងជាទីមេត្រីគណៈភូមិសាស្ត្រនយោបាយកាន់តែស្មុគស្មាញមេដឹកនាំឥណ្ឌូនេស៊ីថ្មីលើកឡើងថាតំណែងតំណងការទូតការចរចានិងវិធីសាស្ត្ររបស់អាស៊ីជួយលុបបំបាត់ភាពតានតឹងមេដឹកនាំឥណ្ឌូនេស៊ីថ្មីបានលើកឡើងថាតំណែងតំណងការទូតការចរចានិងវិធីសាស្ត្ររបស់អាស៊ីជួយលុបបំបាត់ភាពតានតឹងកាលពីថ្ងៃទី12ខែឧសភាក្នុងនាមជាប្រធានាធិបតីជាប់ឆ្នោតថ្មីថ្មោងរបស់ប្រទេសឥណ្ឌូនេស៊ីលោកប្រាបូវូសូប៊ីតូត្រៀមចូលកាន់តំណែងនៅក្នុងខែតុលាដោយលោកហាក់ដូចជាមានចំហររឿងមួយបន្ថែមទៀតនៅក្នុងគោលនយោបាយការបរទេសដោយនិយាយថាទំនាក់ទំនងការទូតការចរចានិងវិធីសាស្ត្ររបស់អាស៊ីបានជួយដោះស្រាយភាពតានតឹងលោកប្រាបូវូអាយុ72ឆ្នាំបានឈ្នះការបោះឆ្នោតសកលនៅខែកុម្ភៈដោយចំនួនដ៏ច្រើនរួមជាមួយអនុប្រធានាធិបតីលោកជីបរ៉ានរ៉ាកាពំមីងរ៉ាកាដែលជាកូនប្រុសច្បងរបស់ប្រធានាធិបតីផតអាណាត់ជូកូវីដូដូនៅក្នុងបទសម្ភាសជាមួយនឹងទីភ្នាក់ងារសារព័ត៌មានកាតាអាល់ចាហ្សេរ៉ាដែលបានចាក់ផ្សាយកាលពីថ្ងៃអាទិត្យលោកប្រាបូវូបាននិយាយថាអាស៊ីអាគ្នេយ៍បានជួបប្រទះសង្គ្រាមអាណានិគមបរទេសនិងការជ្រៀតជ្រែកក្នុងនយោបាយផ្ទៃក្នុងប៉ុន្តែយើងដោះស្រាយវាដោយគ្មានការជ្រៀតជ្រែកពីបរទេសយើងជជែកពិភាក្សាគ្នាយើងបានជួបប្រជុំគ្នាការលើកឡើងនេះបានធ្វើឡើងដើម្បីឆ្លើយតបទៅនឹងសំណួរមួយអំពីអត្តន័យនៃពាក្យថាវិធីសាស្ត្ររបស់អាស៊ីសម្រាប់លោកនៅពេលសួរអំពីការប្រកួតប្រជែងរវាងចិននិងសហរដ្ឋអាមេរិកសម្រាប់ឥទ្ធិពលនៅក្នុងតំបន់អតីតមេបញ្ជាការកងកម្លាំងពិសេសរូបនេះបានឆ្លើយថាឥណ្ឌូនេស៊ីបើកចំហយ៉ាងខ្លាំង
ចំពោះប្រទេសទាំងពីរយើងគោរពអ្នកហើយដឹងគុណចំពោះជំនួយកន្លងមករបស់អ្នកលោកបានបន្តថាយើងអញ្ជើញទាំងសហរដ្ឋអាមេរិកជប៉ុនកូរ៉េអឺរ៉ុបជាការពិតដែលថាយើងជាមិត្តជាមួយអ្នកមិនមានន័យថាយើងមិនអាចធ្វើជាមិត្តជាមួយប្រទេសចិនឥណ្ឌារុស្ស៊ីបានទេលោកក៏បានលើកឡើងពីប្រពៃណីនិងប្រវត្តិសាស្ត្ររបស់ប្រទេសឥណ្ឌូនេស៊ីនៃការដែលបានចូលរួមបកសម្ព័ន្ធនៅក្នុងវេទិកាថ្នាក់តំបន់កាលពីខែវិច្ឆិកាកន្លងទៅលោកប្រាបូវ៉ូបាននិយាយថាប្រទេសឥណ្ឌូនេស៊ីបានបដិញ្ញាចិត្តចំពោះគោលនយោបាយរបស់ខ្លួនដែលបានចូលរួមបកសម្ព័ន្ធហើយនឹងរក្សាទំនាក់ទំនងល្អជាមួយប្រទេសចិននិងសហរដ្ឋអាមេរិកកាលពីខែមេសាលោកបានធ្វើទស្សនកិច្ចនៅប្រទេសចិនជប៉ុននិងម៉ាឡេស៊ីក្នុងដំណើរទស្សនកិច្ចបរទេសលើកដំបូងរបស់លោកចាប់តាំងពីឈ្នះការបោះឆ្នោតជាប្រធានាធិបតីក្នុងអំឡុងបទសម្ភាសលោកបានបដិសេធការដើរថយក្រោយតាមលទ្ធិប្រជាធិបតេយ្យដោយនិយាយថាប្រទេសឥណ្ឌូនេស៊ីបានមើលឃើញការផ្ទេររដ្ឋាភិបាលដោយសន្តិវិធីជាច្រើនឆ្នាំបើទោះបីជាមានបញ្ហាដែលចាំបាច់ត្រូវដោះស្រាយដូចជាអំពើពុករលួយដោយច្រើនសន្ធឹកសន្ធាប់ក៏ដោយមេដឹកនាំថ្មីថ្មោងរូបនេះបានបន្ថែមថាផលប្រយោជន៍ជនជាតិរបស់យើងនឹងណែនាំវិធីសាស្ត្រចំពោះស្ថានភាពនៅខេត្តខាងកើតបំផុតនៃប្រទេសប៉ាពូដែលជាកន្លែងដែលក្រុមផ្ដាច់ខ្លួនប្រដាប់អាវុធបានប៉ះទង្គិចជាមួយកងកម្លាំងសន្តិសុខអរិយពេលជាច្រើនឆ្នាំអស់លោកលោកស្រីប្រិមត្តទូរទស្សន៍សិកជនដើម្បីកាត់បន្ថយការខូចខាតដោយសារទឹកជំនន់ជប៉ុននឹងផ្ដល់ផែនទីហានិភ័យទឹកជំនន់សម្រាប់កម្ពុជាវៀតណាមឥណ្ឌូនេស៊ីនិងថៃជប៉ុននឹងផ្ដល់ផែនទីហានិភ័យទឹកជំនន់សម្រាប់កម្ពុជាវៀតណាមឥណ្ឌូនេស៊ីនិងថៃជប៉ុនគ្រោងនឹងផ្ដល់ផែនទីហានិភ័យទឹកជំនន់សម្រាប់ប្រទេសកម្ពុជាវៀតណាមឥណ្ឌូនេស៊ីនិងថៃនៅឆ្នាំសារពើពន្ធបន្ទាប់ដើម្បីជួយប្រទេសអាស៊ីអាគ្នេយ៍ទាំងនេះកាត់បន្ថយការខូចខាតដោយសារទឹកជំនន់ក្រសួងដែនដីហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងទេសចរជប៉ុនបានចេញផ្សាយផែនទីហានិភ័យទឹកជំនន់សម្រាប់ផ្នែកផ្សេងៗនៃប្រទេសជប៉ុនរួចហើយដោយបង្ហាញពីភាពញឹកញាប់និងជំរឿននៃការជន់លិចដែលបណ្ដាលមកពីទឹកជំនន់ផ្អែកលើទិន្នន័យអង្កេតដែលប្រមូលបាននៅលើដីរួមទាំងតាមរង្វាស់ទឹកភ្លៀងផែនទីបង្ហាញពីហានិភ័យនៃការជន់លិចដោយសារភ្លៀងធ្លាក់ខ្លាំងដែលទំនងជានឹងកាត់ឡើងរៀងរាល់10 30 50 100និង150ឬ200ឆ្នាំជាមួយនឹងព័ត៌មានដែលត្រូវប្រើប្រាស់ដើម្បីសម្រួលដល់ភាពរលូននៃការជម្លៀសនិងផែនការសហគមន៍ដោយសារប្រទេសវៀតណាមឥណ្ឌូនេស៊ីថៃនិងកម្ពុជាតែងតែរងគ្រោះដោយទឹកជំនន់ទ្រង់ទ្រាយធំក្រសួងរបស់ជប៉ុនបានចាត់ទុកថាវាមានប្រយោជន៍សម្រាប់ពួកគេក្នុងការមានផែនទីស្រដៀងគ្នាដែលបង្ហាញយ៉ាងច្បាស់ពីហានិភ័យនៃទឹកជំនន់នៅតំបន់កូដៅដោយសារប្រទេសទាំងនោះមិនមានទិន្នន័យអង្កេតមូលដ្ឋានគ្រប់គ្រាន់ក្រសួងបានសម្រេចចាត់បង្កើតផែនទីនៃតំបន់ជាក់លាក់មួយបន្ទាប់ពីធ្វើត្រាប់តាមទឹកជំនន់ដោយប្រើទិន្នន័យសង្កេតដែលប្រមូលបានដោយប្រព័ន្ធ Global Satellite Mapping of Precipitation ដែលហៅកាត់ថា GSMAP ដែលដំណើរការដោយទីភ្នាក់ងាររុករកអវកាសជប៉ុននិងផ្សេងៗទៀតក្រសួងបានចាប់ផ្ដើមពិភាក្សាជាមួយប្រទេសទាំង4នៅក្នុងសារពើពន្ធឆ្នាំ2023ដើម្បីជ្រើសរើសតំបន់គោលដៅក្រុងតូក្យូក្រុងនឹងផ្ដល់កំណែគំរូនៃផែនទីដល់ប្រទេសនីមួយៗនៅចុងសារពើពន្ធឆ្នាំ2025បន្ថែមពីលើការរៀបចំគោលការណ៍ណែនាំដែលរួមមាននីតិវិធីសម្រាប់បង្កើតផែនទីក្រសួងនឹងជួយអភិវឌ្ឍធនធានមនុស្ស
តាមរយៈកម្មវិធីបណ្ដុះបណ្ដាលផងដែរផែនទីត្រូវបានគេរំពឹងថានឹងត្រូវបានដាក់ឲ្យប្រើប្រាស់ជាសាធារណៈក្នុងប្រទេសនីមួយៗដោយសារក្រុមហ៊ុនជប៉ុនជាច្រើនប្រតិបត្តិការនៅក្នុងប្រទេសទាំង4ផែនទីក៏ត្រូវបានគេរំពឹងថានឹងជួយពួកគេបង្កើតផែនការអាជីវកម្មក្នុងការរៀបចំសម្រាប់គ្រោះមហន្តរាយនិងជ្រើសរើសទីតាំងការិយាល័យឬរោងចក្ររបស់ពួកគេក្រសួងក៏កំពុងពិចារណាផ្ដល់ផែនទីស្រដៀងគ្នានេះសម្រាប់ប្រទេសផ្សេងៗទៀតលោកនាងជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិជាបន្តទៅទីនេះគឺយើងនិយាយអំពីនាយករដ្ឋមន្ត្រីថៃប្រកាសអរិទ្ធបន្តការគ្រប់គ្រងព្រំដែនបន្ថែមទៀតចំពេលចំនួនមីយ៉ាន់ម៉ាបន្តស្ថិតនៅក្នុងភាពតានតឹងនាយករដ្ឋមន្ត្រីថៃប្រកាសរឹតបន្តឹងការគ្រប់គ្រងព្រំដែនបន្ថែមទៀតចំពេលចំនួនមីយ៉ាន់ម៉ាបន្តស្ថិតក្នុងភាពតានតឹងនាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវីស៊ីនបាននិយាយថាប្រទេសថៃកំពុងរៀបចំយ៉ាងសកម្មដើម្បីការពារសន្តិសុខជាតិបង្កើនសមត្ថភាពរបស់ខ្លួននិងជួយដល់កិច្ចខិតខំប្រឹងប្រែងមនុស្សធម៌ចំពេលមានចំនួនដែលកំពុងបន្តនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកបន្តថាបច្ចុប្បន្នប្រទេសថៃមានសមត្ថភាពទទួលជនភៀសខ្លួនបានដល់ទៅ5000នាក់ថ្លែងនៅកងពលធំថ្មើរជើងទី9ក្នុងខេត្តខាន់ឆាណាបូរីលោកសេដ្ឋាបានលើកឡើងអំពីស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយគាត់សម្គាល់ពីចំនួនដែលបន្តកើតមាននៅក្នុងប្រទេសដោយសង្កត់ធ្ងន់លើសារៈសំខាន់នៃការបិទព្រំដែននាយករដ្ឋមន្ត្រីរូបនេះបានឲ្យដឹងថាលោកបានទទួលរបាយការណ៍ពីមេបញ្ជាការកងទ័ពភូមិភាគជាមួយនឹងសំណើសម្រាប់ការបិទចំណុចនិងប៉ុស្តិ៍ត្រួតពិនិត្យរួមជាមួយនឹងវិធានការដែលមានស្រាប់សម្រាប់ការពារព្រំដែនលោកសេដ្ឋាបានថ្លែងយ៉ាងដូចនេះថាបញ្ហាជាច្រើនដែលពង្រីកហួសពីសន្តិសុខរួមមានដូចជាទំនិញคล้ายๆនឹងការជួញដូរគ្រឿងញៀនយើងត្រូវដោះស្រាយរឿងជាច្រើនរួមទាំងការបង្កើនបុគ្គលិកជំនួយមនុស្សធម៌និងរៀបចំចំណុចគ្រប់គ្រងប្រមាណជា20ចំណុចដែលអាចផ្ទុកមនុស្សបានប្រហែល500ទៅ1500នាក់ក្នុងម្នាក់ម្នាក់យើងកំពុងប្រើប្រាស់បច្ចេកវិទ្យាដូចជាយន្តហោះគ្មានមនុស្សបើកនិងម៉ាស៊ីនថតកាមេរ៉ាស្មីអ៊ិនដើម្បីស្វែងរកទំនិញខុសច្បាប់លើសពីនេះការពិភាក្សាត្រូវបានធ្វើឡើងហើយថវិកាត្រូវបានអនុម័តដើម្បីដោះស្រាយកង្វល់ទាំងនេះនៅក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីការពារសន្តិសុខរបស់ប្រទេសយើងលោកនាងជាទីគោរពនិងជាទីមេត្រីយើងបន្តតាមដានរឿងរ៉ាវកើតឡើងនៅក្នុងតំបន់អាស៊ានដោយនាយករដ្ឋមន្ត្រីសង្ហបុរីបង្ហាញក្តីបារម្ភជំវិញការឆក់បោកតាមអ៊ីនធឺណិតខណៈលោកក៏ធ្លាប់ជាជនរងគ្រោះម្នាក់ដែរនាយករដ្ឋមន្ត្រីសង្ហបុរីបង្ហាញក្តីបារម្ភជំវិញការឆក់បោកតាមអ៊ីនធឺណិតខណៈលោកក៏ធ្លាប់ជាជនរងគ្រោះម្នាក់ដែរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនាយករដ្ឋមន្ត្រីសង្ហបុរីលោកលីសៀងឡុងបាននិយាយថារដ្ឋាភិបាលមានការព្រួយបារម្ភយ៉ាងខ្លាំងដែលថាប្រជាជនសង្ហបុរីកាន់តែច្រើនកំពុងធ្លាក់ចូលទៅក្នុងការបោកប្រាស់តាមអ៊ីនធឺណិតពាក់ព័ន្ធនិងប្រាក់ដូចច្រើនហើយលោកកំពុងធ្វើអស់ពីសមត្ថភាពដើម្បីប្រយុទ្ធប្រឆាំងនឹងការគំរាមកំហែងនេះលោកលីបានឲ្យដឹងថាទឹកប្រាក់ប្រហែល660លានដុល្លារត្រូវបានបាត់បង់ជារៀងរាល់ឆ្នាំទៅកាន់ជនឆោបោកហើយប្រជាជនសង្ហបុរីបាត់បង់ជិត2លានដុល្លារក្នុងមួយថ្ងៃចំពោះអក្រិតកម្មបែបនេះលោកបានលើកឡើងថាការឆោបោកតាមអ៊ីនធឺណិតប្រចាំថ្ងៃដោយបន្លំយកប្រាក់របស់មនុស្សរាប់លាននាក់កំពុងស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរ
ទោះបីជាមានកិច្ចខិតខំប្រឹងប្រែងដើម្បីការពារជនរងគ្រោះក៏ដោយក៏ស្ថានភាពនៅតែគួរឲ្យព្រួយបារម្ភការផ្ដោតសំខាន់គឺលើការស្វែងរកមធ្យោបាយបន្ថែមទៀតដើម្បីជួយជនរងគ្រោះនិងការការពារបោកប្រាស់ក៏ដូចជាការអប់រំបុគ្គលម្នាក់ម្នាក់អំពីរបៀបការពារខ្លួនពីការបោកប្រាស់បែបនេះលោកលីបានចែករំលែកថាលោកធ្លាប់ជាជនរងគ្រោះនៃគេហទំព័រខ្លាំងៗទំនិញដែលលោកបានបញ្ជាទិញប៉ុន្តែមិនបាននាយករដ្ឋមន្ត្រីរូបនេះបានចែករំលែកថាខ្លួនគាត់ផ្ទាល់ធ្លាប់ជាជនរងគ្រោះនៃគេហទំព័រលក់ទំនិញខ្លាំងៗផងដែរលោកក៏សម្គាល់ថាពិភពអនឡាញគឺជាវេទិកាដ៏មានប្រយោជន៍មួយប៉ុន្តែវាក៏ជាប្រភពនៃបញ្ហាដ៏ធំមួយផងដែរលោកបន្តថាការមានទំនាក់ទំនងតាមអ៊ីនធឺណិតគឺមានសារៈសំខាន់ដើម្បីរក្សាទំនាក់ទំនងធម្មតាជាមួយមនុស្សព័ត៌មានคล้ายๆនឹងការคล้ายបន្លំបានធ្វើឲ្យពិបាកក្នុងការបែងចែកការពិតពីការមិនពិតលោកបានបន្ថែមថាកុមារគួរតែត្រូវបានបង្រៀនឲ្យសួរសំណួរនៅក្នុងពួកគេឃើញព័ត៌មានដូចជាថាតើវាគួរឲ្យទុកចិត្តតើអ្នកណាផ្ញើវាហេតុផលរបស់អ្នកផ្ញើហើយប្រសិនបើចាំបាច់ត្រូវផ្ទៀងផ្ទាត់ការពិតជាមួយប្រភពព័ត៌មានដែលអាចទុកចិត្តបាននាយករដ្ឋមន្ត្រីចិត្តអស់តំណែងរូបនេះបានលើកឡើងថាការធ្លាក់ខ្លួនរងគ្រោះដោយការបោកប្រាស់មិនមានន័យថាមនុស្សល្ងង់នោះទេហើយសម្បីតែមនុស្សឆ្លាតវៃក៏អាចត្រូវគេបោកប្រាស់ផងដែរលោកបន្តថាប្រព័ន្ធផ្សព្វផ្សាយក៏ត្រូវការពារខ្លួនពីការរាយការណ៍ព័ត៌មានคล้ายๆដោយមិនដឹងខ្លួនដោយបន្ថែមថាជនឆោបបោកតែងតែមានល្បិចថ្មីនិងល្អជាងមុនក្នុងអូក្រិដ្ឋកម្មរបស់ពួកគេលោកលីបានសង្កត់ធ្ងន់ថានេះគឺជាបញ្ហាដែលវិវត្តជានិច្ចហើយយើងមិនមានយុទ្ធសាស្ត្រដើម្បីដោះស្រាយរាល់ពេលនោះទេវាគឺជាអ្វីដែលយើងត្រូវបន្តដោះស្រាយហើយប្រទេសផ្សេងទៀតកំពុងប្រឈមមុខនឹងបញ្ហានេះដូចគ្នាបញ្ហានេះកំពុងរីករាលដាលនៅកន្លែងផ្សេងៗរួមទាំងប្រទេសចិននិងប្រហែលជានៅក្នុងប្រទេសជិតខាងផងដែរទស្សនិកជនជាទីមេត្រីយើងងាកមកចាប់អារម្មណ៍មុំសេដ្ឋកិច្ចវិញម្ដងកតិកាសញ្ញាពាណិជ្ជកម្មសេរីអាស៊ីប៉ាស៊ីហ្វិកគឺជាជោគជ័យដ៏ធំមួយសម្រាប់សហរដ្ឋអាមេរិកកតិកាសញ្ញាពាណិជ្ជកម្មសេរីអាស៊ីប៉ាស៊ីហ្វិកគឺជាជោគជ័យដ៏ធំមួយសម្រាប់សហរដ្ឋអាមេរិកទូរទស្សនិកជននៅទូទាំងតំបន់អាស៊ីប៉ាស៊ីហ្វិករដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនបាននឹងកំពុងបង្កើតរចនាសម្ព័ន្ធនិងក្របខ័ណ្ឌថ្មីដើម្បីជួយធានាថារដ្ឋធានីវ៉ាស៊ីនតោននៅតែជាតួអង្គមិនអាចខ្វះដើម្បីប្រជែងជាមួយចិននេះបើតាមការចុះផ្សាយរបស់កាសែតជប៉ុន Nikkei Asia សហរដ្ឋអាមេរិកបានកត់ទុកជាមុននៅយុទ្ធសាស្ត្រមួយសម្រាប់ជោគជ័យរយៈពេល20ឆ្នាំពលគឺកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលហៅកាត់ថា FTA ជាមួយដៃគូ Asia Pacific ពាណិជ្ជកម្មគឺជាយុទ្ធសាស្ត្រហើយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីភ្ជាប់ភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចជាមួយគ្នាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់រដ្ឋធានី Washington ជាមួយ Australia នៅភាគខាងត្បូងនៃ Indo-Pacific សិង្ហបុរីនៅកណ្ដាលនិងកូរ៉េខាងត្បូងនៅភាគខាងជើងផ្ដល់ឲ្យសហរដ្ឋអាមេរិកនៅអត្ថប្រយោជន៍ដ៏សំខាន់ក្នុងការប្រកួតប្រជែងរបស់ខ្លួនជាមួយប្រទេសចិនមហាអំណាចសេដ្ឋកិច្ចទី1លើសកលលោកនេះបានបោះយុទ្ធការនៅទូទាំងតំបន់ដើម្បីប្រជែងអធិបុលជាមួយមហាយៈចិនដោយអនុលោមតាមគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកជាប្រពៃណីរដ្ឋបាលលោក Biden បានទទួលស្គាល់ពីសារៈសំខាន់នៃការធ្វើការជាមួយដៃគូនិងសម្ព័ន្ធមិត្តដូចដែលបានឃើញនៅក្នុងគំនិតផ្ដួចផ្ដើមដ៏គួរឲ្យចាប់អារម្មណ៍មួយដែលកំពុងដំណើរការរួមទាំងក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific សម្រាប់វិបុលភាពដែលហៅកាត់ថា IPEF
ខុនអូហ្គាសគំនិតផ្ដួចផ្ដើមរបស់សហរដ្ឋអាមេរិកឥណ្ឌាស្ដីពីបច្ចេកវិទ្យាសំខាន់ដែលនឹងកំពុងរីកចម្រើននិងភាពជាដៃគូផ្លាស់ប្ដូរធម្មពលទៅរកធម្មពលស្អាតជាមួយឥណ្ឌូនេស៊ីនិងវៀតណាមទោះជាយ៉ាងណាក៏ដោយគ្មានអ្វីកើតឡើងដូចនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីថ្មីរបស់អាស៊ីទេភាពអសកម្មនេះកើតឡើងនៅពេលដែលសហរដ្ឋអាមេរិកនិងសង្ហបុរីប្រារព្ធខួបលើកទី20នៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់ពួកគេដែលជាជោគជ័យគ្មានគុណភាពក្នុងឆ្នាំ2003កម្រិតប្រចាំឆ្នាំនៃពាណិជ្ជកម្មទ្វេភាគីលើទំនិញនិងសេវាកម្មរវាងសហរដ្ឋអាមេរិកនិងសង្ហបុរីបានឈានដល់$400,000ពីទសវត្សរ៍ក្រោយមកបរិមាណប្រចាំឆ្នាំបានកើនឡើង3ដងដល់ជាង$1,220,000ដោយឥឡូវសហរដ្ឋអាមេរិកកំពុងដំណើរការអតិរេកពាណិជ្ជកម្មជាមួយសង្ហបុរីជាង$380,000ក្រៅពីពាណិជ្ជកម្មរដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មសង្ហបុរីលោកកាន់កំយងបានកត់សម្គាល់កាលពីខែមេសាថារដ្ឋាភិបាលរបស់លោកនិងសហរដ្ឋអាមេរិកបាននឹងកំពុងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យថ្មីៗដូចជាភាពជាដៃគូអាកាសធាតុនិងភាពជាដៃគូសម្រាប់កំណើននិងការច្នៃប្រឌិនដែលជាវេទិកាមួយដើម្បីលើកកម្ពស់កំណើនប្រកបដោយបរិយាបន្នកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកសង្ហបុរីក៏បង្ហាញពីសារៈសំខាន់ជាយុទ្ធសាស្ត្រនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីក្នុងការជំរុញផលប្រយោជន៍ជាតិនិងយុទ្ធសាស្ត្រផងដែរកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះរួមជាមួយនឹងសហរដ្ឋអាមេរិកជាមួយកូរ៉េខាងត្បូងនិងអូស្ត្រាលីបានបង្កើនទំនាក់ទំនងនៅទូទាំងប៉ាស៊ីហ្វិកនិងគាំទ្រជំហររបស់រដ្ឋធានីវ៉ាស៊ីនតោនក្នុងការប្រកួតប្រជែងជាយុទ្ធសាស្ត្ររបស់ខ្លួនជាមួយប្រទេសចិនទន្ទឹមនឹងនេះប្រទេសចិនបាននឹងកំពុងជំរុញរបៀបវិរៈរបស់ខ្លួននៅក្នុងតំបន់តាមរយៈឱកាសដូចជាសមាជិកភាពរបស់ខ្លួននៅក្នុងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់15ប្រទេសគួរឲ្យភ្ញាក់ផ្អើលអ្នកឆ្លើយតបភាគច្រើននៅក្នុងការស្ទង់មតិប្រចាំឆ្នាំថ្មីៗបំផុតដោយវិទ្យាស្ថាន Asian Users is Hung ក្នុងប្រទេសសង្ហបុរីបានបញ្ជាក់ថាពួកគេនឹងចូលចិត្តរដ្ឋធានីប៉េកាំងជាង Washington ប្រសិនបើបង្ខំឲ្យជ្រើសរើសភាគីណាមួយការធ្វើសមាហរណកម្មរបស់សហរដ្ឋអាមេរិកចូលទៅក្នុងតំបន់គឺមានសារៈសំខាន់ណាស់នៅក្នុងការស្ទង់មតិរបស់វិទ្យាស្ថាន ASEAN ប្រជាជនសង្ហបុរីបានបង្ហាញពីចំណូលចិត្តដ៏សំខាន់សម្រាប់សហរដ្ឋអាមេរិកជាងប្រទេសចិនពីទស្សនវិស័យនៃការពង្រឹងការចូលរួមផ្នែកសេដ្ឋកិច្ចរួមជាមួយនឹងទំនាក់ទំនងយោធានិងការទូតយ៉ាងជិតស្និទ្ធបានធ្វើឲ្យសហរដ្ឋអាមេរិកកាន់តែប្រសើរឡើងសហរដ្ឋអាមេរិកបានទទួលស្គាល់ថាបានជួបប្រទះការធ្លាក់ចុះពីការធ្វើពាណិជ្ជកម្មនិងសកលភាវូបនីយកម្មជាពិសេសទាក់ទងនឹងប្រទេសចិនដែលបានធ្វើឲ្យទំហំពាណិជ្ជកម្មជាធាតុដ៏សំខាន់ក្នុងនយោបាយក្នុងស្រុកយ៉ាងមានប្រសិទ្ធភាពប៉ុន្តែការធ្លាក់ចុះនោះមិនមែនជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់រដ្ឋធានីវ៉ាស៊ីនតោនជាមួយអូស្ត្រាលីកូរ៉េខាងត្បូងនិងសង្ហបុរីនោះទេបើគ្មានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទាំង3នេះទេអាមេរិកនឹងកាន់តែចុះខ្សោយទៅចុះខ្សោយទៅបើធៀបទៅនឹងការប្រកួតប្រជែងជាយុទ្ធសាស្ត្ររបស់ខ្លួនជាមួយចិននិងជំហរទាំងមូលនៅក្នុងតំបន់ប្រទេសក្នុងតំបន់សម្បីតែសម្ព័ន្ធមិត្តដ៏រឹងមាំបំផុតរបស់វ៉ាស៊ីនតោនត្រូវតែធ្វើពាណិជ្ជកម្មជាមួយចិនប៉ុន្តែពួកគេក៏ចង់ធ្វើពាណិជ្ជកម្មជាមួយអាមេរិកនិងបង្កើនការចូលរួមរបស់រដ្ឋធានីវ៉ាស៊ីនតោនជាមួយតំបន់ក្រោមការដឹកនាំរបស់លោក Biden និងលោក Donald Trump នយោបាយក្នុងស្រុករបស់សហរដ្ឋអាមេរិកបានជំរុញគោលនយោបាយការបរទេសដល់កម្រិតធំជាងបទកថាជាប្រវត្តិសាស្ត្រក្នុងអំឡុងពេលរដ្ឋបាលលោក Trump គោលនយោបាយការបរទេសរបស់អាមេរិកបានក្លាយជាប្រតិបត្តិការកាន់តែច្រើនវិធីសាស្ត្រនេះត្រូវបានកាត់បន្ថយក្រោមការដឹកនាំរបស់លោក Biden ហើយឥឡូវនេះ
សហរដ្ឋអាមេរិកបានជំរុញជាផ្លូវការនៅកិច្ចសហប្រតិបត្តិការពង្រឹងខ្លួនឯងដើម្បីជំរុញផលប្រយោជន៍ជាតិរបស់ខ្លួនតាមសម្ដីរបស់ទីប្រឹក្សាសន្តិសុខជាតិលោក Jake Sullivan ការបង្កើតប្រព័ន្ធភូមិសាស្ត្រនយោបាយដ៏រឹងមាំបំផុតតម្រូវឲ្យមិនត្រឹមតែឆ្លងកាត់ទំនាក់ទំនងការទូតការពារនិងអភិវឌ្ឍប៉ុណ្ណោះទេប៉ុន្តែថែមទាំងទំនាក់ទំនងពាណិជ្ជកម្មផងដែរកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីបានធ្វើបានត្រឹមត្រូវអាចបង្កើនកិច្ចខិតខំប្រឹងប្រែងនេះគូបញ្ជាក់ថាសហរដ្ឋអាមេរិកនិងចិនត្រូវបានជាប់គាំងនៅក្នុងការប្រកួតប្រជែងដែលនឹងដំណើរការអស់ជាច្រើនទសវត្សរ៍ខណៈពេលដែលសហរដ្ឋអាមេរិកមានគុណសម្បត្តិជាច្រើនលើប្រទេសចិនដោយសារទំហំភាពជិតស្និទ្ធនិងទំនន់សេដ្ឋកិច្ចរបស់ខ្លួនអស់លោកលោកស្រីប្រិមត្តទូរទស្សន៍សិកជនដែលកំពុងតែធ្វើការតាមដាននៃការទស្សនាពីការផ្សាយរបស់ SBM កម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះជាបន្តទៅទៀតនេះនាងខ្ញុំសូមធ្វើការជម្រាបជូននៅព័ត៌មានចុងក្រោយនៃកម្មវិធីគឺពាក់ព័ន្ធជាមួយនឹងការស្ទង់មតិជាសកលបង្ហាញថាឥណ្ឌានិងតំបន់អាស៊ាននឹងក្លាយជាទីតាំងខ្សែច្រវាក់ផ្គត់ផ្គង់ពិភពលោកការស្ទង់មតិជាសកលបង្ហាញថាឥណ្ឌានិងតំបន់អាស៊ាននឹងក្លាយជាទីតាំងខ្សែច្រវាក់ផ្គត់ផ្គង់ពិភពលោកការស្ទង់មតិរបស់ក្រុមហ៊ុន PwC ចេញផ្សាយនៅថ្ងៃប្រហ័សទី9ខែសុភាបានបង្ហាញថាមេដឹកនាំអាជីវកម្មសកលកំពុងចោលកន្ទុយភ្នែកសម្លឹងមើលទៅប្រទេសឥណ្ឌានិងអាស៊ីអាគ្នេយ៍ជាទិសដៅខ្សែច្រវាក់ផ្គត់ផ្គង់ជំនួសឲ្យចិនខណៈពេលដែលទំនាក់ទំនងពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកកាន់តែយ៉ាប់យ៉ឺនទៅយ៉ាប់យ៉ឺនទៅមេដឹកនាំអាស៊ាននិងឥណ្ឌាទាំងអស់ទំនងជានឹងមិនផ្ដាច់ខ្លួនចេញពីមហាអំណាចពិភពលោកទាំងពីរទេក្នុងប៉ុន្មានឆ្នាំដ៏ខ្លីខាងមុខឡើយនេះបើតាមការស្ទង់មតិដែលផ្ដោតលើនយោបាយប្រតិបត្តិជាន់ខ្ពស់ចំនួន150នាក់នៅទូទាំងអាស៊ីអឺរ៉ុបនិងអាមេរិកខាងជើងការស្ទង់មតិដែលត្រូវបានចាត់តាំងដោយអ្នកគ្រប់គ្រងទ្រព្យសកម្ម Spring Investment បានរកឃើញថាក្នុងទសវត្សរ៍ក្រោយឥណ្ឌានឹងក្លាយជាដំណរភ្ជាប់ដ៏សំខាន់បំផុតទី3នៅក្នុងខ្សែច្រវាក់ផ្គត់ផ្គង់របស់ក្រុមហ៊ុនធំធំពោលគឺនឹងងើបចេញពីចំណាត់ថ្នាក់ទី4លើពីនេះអាស៊ីអាគ្នេយ៍ក៏នឹងរលាស់ខ្លួនមកលំដាប់ទី5នៃខ្សែច្រវាក់ផ្គត់ផ្គង់ពិភពលោកដែរការសិក្សានេះបានបង្ហាញថាអាស៊ីអាគ្នេយ៍នឹងទទួលបានអត្ថប្រយោជន៍ច្រើនបំផុតពីតុល្យភាពឡើងវិញនៅក្នុងវិស័យផលិតគ្រឿងអេឡិចត្រូនិកខណៈពេលដែលឥណ្ឌាឈរនៅក្នុងការទទួលបាននៅក្នុងវិស័យផលិតគ្រឿងអេឡិចត្រូនិកផ្នែកឱសថនិងឧបករណ៍វេជ្ជសាស្ត្របើទោះបីជាការពិភាក្សានៅតែបន្តអំពីការប្រថុយប្រថានលើប្រទេសចិនឬការធ្វើពិពិធកម្មឆ្ងាយពីទីផ្សារដ៏ធំបំផុតរបស់អាស៊ីមួយនេះចំពេលធ្លាក់ចុះនៃសេដ្ឋកិច្ចនិងចំនួនពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកក៏ដោយក៏អ្នកឆ្លើយតបនឹងការស្ទង់មតិបង្ហាញថាប្រទេសមហាអំណាចទាំងពីរនៅតែមានសារៈសំខាន់ដោយក្រុមហ៊ុនរបស់ពួកគេនាពេលអនាគតដ៏ខ្លីខាងមុខនេះនឹងមិនមានការដកខ្លួនចេញឡើយផ្ទុយទៅវិញការសិក្សាបានកត់សម្គាល់ថាភាពត្រជាក់នៃទំនាក់ទំនងរវាងប្រទេសមហាអំណាចពិភពលោកទាំងពីរគឺជាកម្លាំងចលករមួយនៃការធ្វើឲ្យមានតុល្យភាពឡើងវិញទោះបីជាយ៉ាងណាក៏ដោយការស្ទង់មតិជាសកលរបស់យើងលើអ្នកដឹកនាំធុរកិច្ចបង្ហាញថាចិនទំនងជារក្សាបាននៅទូនីតិដ៏សំខាន់នៅក្នុងខ្សែច្រវាក់ផ្គត់ផ្គង់ពិភពលោកមែនទែនទៅអាស៊ីខាងត្បូងនិងអាស៊ានគឺជាទីដែលមានប្រជាជនជាច្រើននិងសេដ្ឋកិច្ចដែលកំពុងរីកចម្រើនដែលអាចផ្ដល់ឱកាសរកប្រាក់បានច្រើនដល់ប្រទេសចម្រុះជាតិសាសន៍ប្រទេសឥណ្ឌាមានប្រជាជនជាង 1.4 លាននាក់ខណៈអាស៊ីអាគ្នេយ៍មាន550លាននាក់
យោងទៅតាមការសិក្សាថ្មីបង្ហាញថា 47% ថ្មីនៃអ្នកដឹកនាំអាជីវកម្មដែលបានឆ្លើយតបបានបញ្ជាក់ថាការបង្កើនភាពធន់នៃខ្សែច្រវាក់ផ្គត់ផ្គង់គឺជាអាទិភាពអាជីវកម្មដ៏សំខាន់ដោយ 75% ជឿថាតុល្យភាពឡើងវិញនិងចំណាយតិចជាងប្រាក់ចំណេញដែលមានសក្តានុពលដែលនឹងត្រូវប្រឈមនឹងហានិភ័យខណៈហានិភ័យមានចន្លោះពី 19% ទៅ 24% ក្នុងរយៈពេល 10 ឆ្នាំខាងមុខយ៉ាងណាមិញបន្ទាប់ពីអស់លោកអ្នកបានធ្វើការទស្សនាការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន SBM News កម្មវិធីព្រឹត្តិការណ៍ពិភពលោកជុំនេះនៅក្នុងខណៈពេលនេះពេលវេលាក៏រំកិលដល់ពេលដែលត្រូវបញ្ចប់អរគុណប្រិមត្តទូរទស្សន៍ទីកញ្ចុនដែលបានចំណាយពេលវេលាដ៏មានតម្លៃដែលបានមកតាមដានការផ្សាយផ្ទាល់របស់ SBM នៅក្នុងខណៈនេះវត្តមាននឹងខ្ញុំសុកនៅរួមជាមួយនឹងសហការីសូមអរគុណនិងសូមគោរពលា